ក៏សូមស្វាគមន៍បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងចូលក្នុងមេរៀនទី6ដដែលហើយយើងមកដល់ចំណុចមួយគឺបុរេនិច្ឆ័យដូចម្ដេចដែលហៅថាបុរេនិច្ឆ័យបងប្អូនទាំងអស់គ្នាអាចបើកសៀវភៅពុម្ពរបស់យើងមកត្រង់ទំព័រទី143រហូតដល់ទំព័រទី145តើដូចម្ដេចដែលហៅថាបុរេនិច្ឆ័យបុរាណមួយចំនួនតែពោពាកអាកាត់ឬដោះស្រាយបញ្ហាផ្សេងៗមួយចំនួនដោយកត់ចំណាំឬកត់សម្គាល់ទៅតាមទម្លាប់ដោយមិនមានការវិនិច្ឆ័យរកហេតុផលឬរកការពិតឡើយជួនកាលគ្រាន់តែឃើញភ្លាមឬហេតុការណ៍មិនទាន់កើតឡើងផងក៏មានការវិតម្លៃទុកជាមុនស្រេចទៅហើយបានន័យថាយើងវិតម្លៃឬក៏យើងវិនិច្ឆ័យទៅលើនរណាមួយឬព្រឹត្តិការណ៍អ្វីមួយទៅតាមការមើលឃើញភ្លាមៗតែខ្វះការវិនិច្ឆ័យត្រឹមត្រូវខ្វះហេតុផលអញ្ចឹងនឹងហៅថាបុរេនិច្ឆ័យបាទគឺយើងខ្វះតែឃើញព្រៀងយើងមិនថាអូមិនល្អបាត់ដែរឧទាហរណ៍ដូចជាមានឃ្លាមួយចំនួនជាមើលសភៅរបស់យើងថែមមកគឺឧទាហរណ៍ទី1ឪពុកយ៉ាងណាកូនក៏យ៉ាងនោះដែរបាទឧទាហរណ៍ទី2ត្រីមួយត្រកស្អុយមួយស្អុយទាំងអស់ឧទាហរណ៍ទី3គ្រាន់តែឃើញមុខវាខ្ញុំដឹងថាជាមនុស្សខលខូចបាត់ទៅហើយឧទាហរណ៍ទី4កូនមិនដឹងទេឬពូជវាក្រណាស់ណាឧទាហរណ៍ទី5ទាកំចង់ឡើងទ្រនំចឹងយើងមើលតាមរយៈឧទាហរណ៍ទាំងនេះយើងឃើញថាសុទ្ធតែជាការវិនិច្ឆ័យដោយខ្វះការពិនិត្យវិច័យបានត្រឹមត្រូវគឺយើងវាតម្លៃទៅតាមអ្វីដែលយើងឃើញក្នុងភ្នែកគឺខ្វះការត្រិះរិះពិចារណាឬក៏គ្មានហេតុផលតែនេះគឺសុទ្ធតែជាបុរេនិច្ឆ័យឯងបាទហើយយើងមើលឧទាហរណ៍មួយទៀតគឺទាក់ទងជាមួយនឹងរឿងកូឡាបៃលិនដែលគេដកស្រង់ត្រង់ចំណុចដែលចៅចិត្តបានទៅសុំការងារពីលោកលួងរតនសម្បត្តិបាទអញ្ចឹងខ្ញុំសូមអានចំណុចនេះបន្ថែមហើយបងប្អូនទាំងគ្នាបើកមើលទំព័រទី143មកចៅចិត្តសង្កេតដឹងច្បាស់ថាលោកនេះហើយដែលថាលួងរតនសម្បត្តិដែលខ្លួនត្រូវការជួបទើបរំកិលខ្លួនចុះពីកៅអីបន្ទន់ខ្លួនសំពះដោយសេចក្តីគោរពគួរសមឯលួងរតនសម្បត្តិជាអ្នកជំនួយលោកត្បូងដែលមានគេឈ្មោះល្បីល្បាញក្នុងស្រុកបបៃលិនក៏អង្គុយលើកៅអីមួយចៅចិត្តសង្កេតតាមរកពីរបស់លោកនេះយល់ថាជាអ្នកមានអត្ថាស្រ័យល្អចិត្តសប្បុរសគួរជាទីគោរពប្រាប់អានមែនទានប្រោះមានចៅចិត្តឆ្លើយដោយឱនលំទោនហើយថាលោកគ្រូពេទ្យស្អាតបានផ្ញើសម្បត្តិមួយច្បាប់មកជូនព្រះតេជគុណអើពេទ្យស្អាតក្មួយខ្ញុំនោះឬលោកនិយាយទាំងញញឹមតាមដោយលោកជាអ្នកមានអត្ថាស្រ័យរីករាយជានិច្ចហើយសួរថាសម្បត្តិនោះនៅឯណាចៅចិត្តលោកដៃក្នុងហៅប៉ៅយកសម្បត្តិនោះជូនទៅលោកលួងទទួលយកទៅអានដោយសេចក្តីត្រេកអរលោកមើលចប់ក៏បែរមកពិចារណាមើលលក្ខណៈចៅចិត្តម្ដងទៀតក្មួយឯងមានទេឬអីឈ្មោះចៅចិត្តដែលពេលស្អាតបានបញ្ជូនខ្លួនមកឲ្យខ្ញុំទានប្រុសខ្ញុំបាននេះហើយចុះក្មួយធ្វើការនេះបានដែរឬការរបស់ខ្ញុំនេះវាធន់ណាស់តោងទ្រាំជីកដីក្នុងមួយថ្ងៃ 5-6 ម៉ោងទើបស្ទុះរួចរូបរាងស្អាតបាទដូចក្មួយនេះខ្ញុំយល់ថាទ្រាំទ្រការងារមិនបានយូរប៉ុន្មានទេមុខជារត់ទៅផ្ទះវិញហើយមនុស្សដទៃទៀតគេទ្រាំធ្វើបានយ៉ាងណាតែខ្ញុំបាទគង់តែធ្វើបានដូចគេដែរសូមព្រះតេជគុណគំប្រួយឲ្យសោះចៅចិត្តពលរាប់រងយ៉ាងមឹងម៉ាត់ទៀតនេះហើយដែលធ្វើឲ្យលោកលួងរតនសម្បត្តិមានសេចក្តីពេញចិត្តណាស់ហើយចៅចិត្តនិយាយតទៅទៀតថាទានប្រុសមនុស្សដែលកើតមកក្នុងលោកសន្តិភាពនេះមិនប្រកាន់ការស្រាស្រាសួរស្រួលទេខ្ញុំបាទមិនដែលគិតដូចនេះទេកាលបើខ្ញុំបាទមានកម្លាំងពលំដរាបណាខ្ញុំបាទនឹងខិតខំធ្វើការដរាបនោះទោះបីធ្ងន់ក្តីស្រាក្តីអ្នកឯងនិយាយត្រូវណាស់លោកលួងនិយាយសរសើរហើយថាហើយចុះតែខ្ញុំតែងមានការមនុស្សដែលចង់ធ្វើជានិច្ចឥឡូវនេះអណ្ដូងត្បូងទិសខាងកើតខ្ញុំកំពុងឲ្យចាប់ផ្ដើមជីកត្បូងមានតម្លៃមួយអន្លើព្រឹកស្អែកនេះខ្ញុំនឹងបញ្ជូនអ្នកឯងឲ្យទៅធ្វើការនៅទីនោះធ្វើការក្នុងគ្រាដំបូងនេះខ្ញុំនឹងតាំងប្រាក់ខែឲ្យអ្នកឯងត្រឹម30រៀលសិនប៉ុន្តែអ្នកឯងអាចយកប្រាក់ខែច្រើនជាងនេះទៅទៀតបើខំយកចិត្តទុកដាក់ធ្វើការដោយបឹងម៉ាត់ហើយមកចត់ផងចៅចិត្តអោនក្បាលទទួលយល់ព្រមដោយសេចក្តីគោរពម្ដងទៀតក្នុងខណៈនោះមានសូរស្បែកជើងលាន់លឺពីខាងក្រោមឡើងមកលើផ្ទះព្រមទាំងមានសំឡេងយ៉ាងឆ្មាតូចលាន់រំពងមកពីខាងក្រោយចៅចិត្តចៅចិត្តក៏ចោលភ្នែកក្រឡេកមើលទៅប្រទះនឹងភ្នែកទាំងគូកំពុងសម្លឹងចំត្រង់មកជាដួងភ្នែកប្រកបដោយទឹកដមគូជាទីចាប់ចិត្តស្នេហាតែមានរឹកពីឆ្មាឆ្មៃបន្តិចមានកិរិយាខ្នាក់ខ្នក់ញ៉ៃញងលឿនលវន់ល្អណាស់
សម្បោរស្បែកសស្អាតមុខមូលក្រឡងដូចវងចន្ទ្រាសូរសំឡេងស្រួយស្រស់ដូចសូររកាំងប្រាក់ដំដាលវិលវនដោយផ្កាកុលាបតែត្រូវខ្ចោបបក់ល្វិចល្វិចនៅកណ្ដាលសួនច្បារដូច្នោះអោល្អអីល្អម្លេះនេះប្រហែលជាអញយល់សពហើយទេដឹងចៅចិត្តភ្ញាក់ស្មារតីលែងសម្លឹងស្រឡាំងកាំងក្នុងពេលដែលលោកលួងស្រែកហៅកូនស្រីនោះឲ្យឡើងមកខាងលើផ្ទះមកឯនេះនារីថ្ងៃនេះបាបានមនុស្សចូលមកធ្វើការម្នាក់ទៀតហើយនាងក្រមុំនារីឈានជើងឡើងចណ្ដោមួយមួយភ្នែកមើលចៅចិត្តដោយកិរិយាឆ្មើងឆ្មៃបន្តិចដែលជាទំនៀមរបស់ស្ត្រីក្រមុំរូបស្រស់ហើយសួរទៅឪពុកបាទនេះឬអ្នកចូលមកធ្វើការថ្មីរបស់យើងលោកលួងញាក់មុខទទួលហើយងាកទៅនិយាយនឹងចៅចិត្តថាចៅចិត្តនេះនារីកូនស្រីតែមួយរបស់ខ្ញុំចៅចិត្តលើកដៃសំពះសួរនាងនារីងក់ក្បាលទទួលគំនាប់ដោយកិរិយាឆ្មើងឆ្មាងតាមនិស័យរបស់នាងនាងនារីសម្លឹងមើលកម្មកតថ្មីរបស់ឪពុកតាំងពីក្បាលរហូតដល់ចុងជើងមើលហើយមើលទៀតនៅទីបំផុតក៏លួនមាត់កម្មកតនេះស្គមដូចអ្នកញៀនអាភៀននឹងមានកម្លាំងជីកតៃបានឬបាចៅចិត្តកាលត្រូវស្រីក្រមុំស្ដីដាក់មុខដូច្នេះក៏នឹកអៀនខ្មាស់ណាស់ក្រឡេកចោលកន្ទុយភ្នែកទៅនាងមួយភ្លែតហើយតបទៅមនុស្សត្រង់គេមិនដែលសង្កត់ថាជាមនុស្សល្ងង់ទេអែមនុស្សស្គមក៏គេមិនសង្កត់ថាជាមនុស្សខ្សោយដែរស្គមយ៉ាងខ្ញុំបាននេះមានកម្លាំងខ្លាំងដូចមនុស្សធាត់មាំដែរក្រាន់មិនសូវមានសាច់ឈាមធាត់បរិបូរប៉ុណ្ណោះទេតើនាងនារីធ្វើមុខក្រញើទំនងខឹងបន្តិចបន្តិចផងដោយនាងមិននឹកនាថាចៅចិត្តហ៊ានឆ្លោយដូច្នេះសោះព្រោះមិនធ្លាប់មានមនុស្សណាមួយក្នុងផ្ទះហ៊ាននិយាយលេងសម្ដីវោហារនឹងនាងឡើយលោកលួងឃើញកូនខឹងដូច្នោះក៏បញ្ឈប់ថាចៅចិត្តណហើយឈប់ស្លេះប៉ុណ្ណឹងសិនចុះឯងកំពុងនឿយហត់អស់កម្លាំងទៅរកសម្រាប់ខ្លួនឲ្យបាត់នឿយហត់សិនទៅបាទរឿងនេះគឺដកស្រង់ចេញពីរឿងកុលាបប៉ៃលិននិពន្ធដោយលោកញុកថែមបាទឥឡូវយើងមកសង្កេតមើលថាតើនៅក្នុងចំណុចដែលគេដកស្រង់នេះកន្លែងណាដែលជាបុរេនិឆ័យបាទយើងខ្ញុំសូមបង្ហាញសិនកន្លែងបុរេនិឆ័យខ្ញុំរកឃើញពីរកន្លែងគឺទី1នៅត្រង់ដែលលោកលួងហ្នឹងក៏បាននិយាយទៅកាន់ចាចិត្តថារូបរាងស្អាតបាទដូចក្មួយនេះខ្ញុំយល់ថាទ្រាំទ្រកាងារមិនបានប្រមាណទេមកជារត់ទៅផ្ទះវិញហើយបាទកន្លែងនេះគឺជាការវិតម្លាយមួយភ្លាមភ្លាមពេលឃើញចាចិត្តបាទហើយបុរេនិឆ័យទី2ត្រង់អត្ថបទដ៏ស្រង់យ៉ាងមួយទៀតគឺត្រង់ដែលនាងគុណារីបាននិយាយទៅកាន់ចាចិត្តថាកម្មករនេះស្គមដូចអ្នកញៀនអភិននិងមានកម្លាំងជីតេបានឬបាទបាទកន្លែងនេះគឺជាបុរេនិឆ័យដែរគឺការវិតម្លាយភ្លាមភ្លាមបាទបាទអញ្ចឹងសូមសង្ខេបឡើងវិញបុរេនិឆ័យបាទគឺជាការសន្និដ្ឋានការវិនិច្ឆ័យឬការវិតម្លៃទុកជាមុនដោយមិនទាន់ស្វែងរកការពិតឲ្យបានច្បាស់លាស់នៅឡើយទេការសន្និដ្ឋានឬការវិតម្លៃទាំងនោះមិនទាន់ត្រឹមត្រូវល្អិតល្អន់គ្រប់ជ្រុងជ្រោយនោះទេគឺមានភាពលំអៀងបាទបាទមេរៀនបុរេនិច្ឆ័យសូមបញ្ចប់ត្រឹមហ្នឹងប៉ុន្តែមានលំហាត់មួយចំនួនដែលបងប្អូនទាំងអស់គ្នាគួរតែយកទៅធ្វើឬក៏អនុវត្តទៅផ្ទះបន្ថែមបាទលំហាត់នោះមាននៅក្នុងទំព័រទី146បាទខ្ញុំសូមអានលំហាត់តែម្ដងចូលអានបំណុលខាងក្រោមដោយបង្ហាញបុរេនិឆ័យ1ឈើកោងវល់ពត់មនុស្សខ្ចាត់ព្រាត់កុំយកខ្លួនបៀន2សន្សំកុំបំបោលក្រែងពុំដោះដោយប្រាថ្នា3ដឹងឆ្លើយត្បិតដងកូនប្រុសរេងឆ្កងត្បិតតែឪពុកទ្រពគង់ត្បិតស្រីចេះរៀបដាក់ទុកផ្ទះធំស្រណុកត្បិតភរិយាជាបើដកស្រង់ចេញពីច្បាប់ក្រមងុយ4ស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ឡើយ5អនិច្ចាតថ្មលោកកសាងមើលថាថាងយ៉ាងរស់ស្ទុះប្រែប្រាយឥឡូវមកធ្លាយធ្លាក់បាក់ចិត្តខ្ចាយស្ដាយអើយស្ដាយមិនគួរមកពីការមានអ្នកប្រៃចងរៃឥតគុណិតទៅសំលៀងកំបិតគ្រឿងប្រហាឲ្យខូងខូចខាតសាច់បងអាសាមិនស្ដាយការស្នាដៃបុរាណសោះបដកស្រង់ចេញពីកំណាបរបស់លោកសតាន់ប្រៃចិនឥឡូវយើងសូមមើលលំហាត់ទាំងបួននេះជាបងប្អូនអរគ្នាអាចបង្ហាញបុរេនិឆ័យថាតើវាយ៉ាងម៉េចដែរបាទអញ្ចឹងឱកាសពេលទំនេរនេះសូមបងប្អូនទាំងអស់ហាត់អាននិងហាត់ធ្វើបានច្រើនទៅមកជាចុងក្រោយនេះសូមជូនពរឲ្យអ្នកទាំងអស់គ្នាទទួលបានជោគជ័យក្នុងការសិក្សានិងមានសុខភាពល្អទាំងអស់គ្នាបាទ